ជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube Chai TV និងកម្មវិធី share2u168 ខ្ញុំម៉ាត់ឆៃសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់មេរៀនទី 16 នៃអក្សរខណ្ឌជីរបស់យើងដែលអក្សរខណ្ឌជីក្នុងមេរៀនទី 16 មួយនេះគឺលេខរៀងទី 31 និងរៀងទី 32 ដែលយើងនឹងនិយាយអំពីអក្សរខណ្ឌជី 2 គឺអក្សរខណ្ឌជីថាដាស៊ីត្រឹមត្រូវនិងអក្សរខណ្ឌជីអាអុយពណ៌ខៀវ នៅក្នុងមេរៀនមួយនេះខ្ញុំនឹងលើកពាក្យតែតកតងជាមួយអក្សរខណ្ឌជីនេះមកបង្ហាញអ្នកទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចនឹងចេះប្រើប្រាស់នៅអក្សរខណ្ឌជីទាំងពីរនេះរួមជាមួយនឹងរបៀបអានអងយោមីនិងគុនយោមីនៃអក្សរខណ្ឌជីទាំងពីរនេះអូខេតោះអញ្ចឹងកុំខាត់ពេលយូរឥឡូវយើងមើលមេរៀននេះទាំងអស់គ្នាអឺទីដំបូងខ្ញុំសូមអរគុណដល់អ្នកទាំងអស់គ្នាដែលតាមដាននៅវីដេអូរបស់ខ្ញុំហើយបាន Subscribe នៅលើ YouTube Channel របស់ខ្ញុំគឺជាការលើកទឹកចិត្តរបស់ពួកខ្ញុំអញ្ចឹងហើយប្រសិនមកអ្នកដែលកំពុងតាមដានមិនត្រឹមបានមិន Subscribe ទៅលើ YouTube របស់ខ្ញុំអ្នកទាំងអស់គ្នាអាចធ្វើការ Subscribe ទៅលើ YouTube របស់ខ្ញុំដើម្បីទទួលបានមេរៀនថ្មីៗនៅពេលដែលខ្ញុំផុសនៅក្នុង YouTube អានតាមបែបចិនអងយោមីគឺមានពាក្យហាសេឬក៏សូអានតាមគុនយោមីគឺមានថាដាស៊ីថាដាស៊ឺឬក៏ម៉ាសាអឺសម្រាប់អក្សរដែលយើងដាក់ក្នុងរង្វង់កញ្ចក់នេះគឺមានសេចក្ដីថាគឺជារបៀបអានមួយដែលកម្រនឹងជួបអឺប្រសិនមកជួបក៏អាចជាឈ្មោះរបស់អ្នកដទៃឈ្មោះរបស់ជនជាតិប៉ុនផងដែរអូខេអញ្ចឹងពាក្យដែលតកតងជាមួយនឹងអក្សរថាដាស៊ីនេះជាដំបូងគឺអក្សរសេហើយយើងអានថាសេអ្នកអក្សរខណ្ឌជាមួយនឹងមានពាក្យដូចជាសេកៃដែលយើង
បងខ្ញុំផងដែរពាក្យបន្ទាប់គឺសេសាសេសាគឺខ្ញុំបកប្រែខ្លួនណាដែរអង្គុយត្រឹមត្រូវសេសាគឺសំដៅទៅលើរបៀបអង្គុយមួយបែបប្រពៃណីនៃប្រទេសណាមួយគេហៅថាសេសាអញ្ចឹងដូចប្រទេសជប៉ុនអញ្ចឹងបើសិនមកគេហៅយើងសេសាគឺអ្នកទាំងអស់គ្នាអង្គុយបត់ជើងទៅក្រោយណាអង្គុយលើលើជង្គង់របស់យើងបត់ជង្គង់យើងហើយអង្គុយលើលើជើងរបស់យើងគេហៅថាសេសាក៏តែសម្រាប់បច្ចុប្បន្នដោយសារតជនជាតិបរទេសទៅប្រទេសជប៉ុនច្រើនអញ្ចឹងការអង្គុយបែបសេសាហ្នឹងការអង្គុយបត់ជើងទៅក្រោយហ្នឹងគឺពុំសូវមានគេប្រកាន់នោះទេកាលណីតែទៅការចូលរួមកម្មវិធីមួយចំនួនឬក៏ជាមួយនឹងកម្មវិធីធំដុំប្រហែលជាអាចនឹងនៅចូលដល់ក្នុងបន្ទប់តាតាមីឬក៏បន្ទប់មួយចំនួនគឺគេឲ្យយើងនឹងអង្គុយបែបសេសាមួយទៀតគឺសេសេដូដូសេសេដូដូមានន័យថាដែលអងអាចដែលមិនលាក់លៀមដែលបើកចំហឲ្យគេដឹងយើងមិនលាក់លៀមណាសេសេដូដូអេអូខេអញ្ចឹងរបៀបអានមួយទៀតដែលយ៉ាងថាសូជារបៀបអានមួយទៀតរបស់អក្សរ Tadashi ហ្នឹងគឺមានដូចជា Shogatsu ដែលយើងបកប្រែថាចូលឆ្នាំចាក់ស្អីនៅពេលដែលយើងយកទៅប្រើប្រាស់យើងតែងតែប្រើពាក្យអូនៅពីមុខ Shogatsu ឯបនចូលឆ្នាំថ្ងៃចូលឆ្នាំ Somen បកប្រែថាដែលចំពីមុខណាដែលចំពីមុខសំដៅទៅលើទីតាំងណានៅចំពីមុខនៃអាគីរបស់យើងនៅចំពីមុខនៃសាលារបស់យើងគេអាចប្រើពាក្យ Somen នេះបាន Sojiki បកហៅដែលស្មោះត្រង់ដែលទៀងត្រង់ Sojiki Sojiki na hitoね、そうじきに言ってください。そうにげいだスマートロン。そうたい、言葉からは、ルーリンパッ。ね、そうたい、バンハンルーリンパッ。そうたいを表します。ប្រាប្រាជាមួយនឹងបិសាចប្រាប្រាជាមួយនឹងមនុស្សអាក្រក់អ្នកដែលលាក់លៀមទៅទីមផតគាត់បានបង្ហាញពីរូបរាងពិតរបស់គាត់អញ្ចឹងញ៉ៃប៉ាពីហាសូតៃអូអារាវ៉ាស៊ីម៉ាស់សូតៃអូអារាវ៉ាស៊អូខេរបៀបមួយទៀតរបស់ពាក្យថាដាស៊ីនេះគឺអានថាថាដាស៊ីតែម្ដងគឺមានដូចជាថាដាស៊ីចាសអក្សរថាដាស៊ីនេះគឺអក្សរស៊ីនៅខាងក្រៅទេហើយពាក្យខាងជាមួយនេះអានថាថាដាថាដាស៊ីដែលត្រឹមត្រូវរេគីថាដាស៊ី
legitrasi esochibathor dan trun trai mi ha kwat che group ke e kwat dang sochibathor chou teah ke te doh mu e kwat te dang tha ne pe chup ta tum kwat te leuk dai sampeh ai chi dam rue ne pte japon e te aun group ke chou teah ke te doh sbai cheung ham e da le tatami doy mien sbai cheung ai chi dam e teang on ke ha tha legitrasi e ka dai mien sochibathor ban lo e ka dai mien sochibathor ke ha legitrasi Okay, jeng jempuh asal mu ni, ni atau ni aku kah ikut jenama lebih mu jenuh dan main lelai kelang lebih kenyom. Hai ni atau ni kau ID nasi nasi kan cimu ni pong dai. Dan nasi kan cimu ni kau main nasi lebih mu pilih. Hai akan kelam lebih kau nasi tomato chop ni. Nasi lebih mu pilih. Hai sang nasi kan kau kau nasi tomato chop na. Okay, dah. Kalau yang macam pi ti pi lebih jeng dan cipi bok prai tai bok cube, bok cube. Edibim an របស់ quote a ong yo mi an bai chen គឺ មាន អក្សរ c និង អក្សរ so អី ចាក់ សាញ វា មាន an សំឡេង ដូច ជា អក្សរ thadasi អមាញ មិញ ណា គឺ an c និង so ដូច គ្នា រី ឯ គុន yo mi an ថា ao ឬ ក៏ aoi អី ជា គុន នាម យ៉ាង ណា aoi មាន i ខាង ចុង រី ឯ ជា នាម យើង អាច an ថា ao ពី ដែល តាក់ទង ជាមួយ នឹង ao នេះ ញុំ លើក ឡើង មាន ដូច ជា session ភាព ជា you away ណា session Senen kư sầm nai tờ lờ mờ nư e dù bà chôn Senen e phai chi nhạc này nơi bình tế Japan Ai nhận khơi miên manga mùa chừng nguồn kì đạt ha E miên sonen manga, senen manga e chì đạp E phai chi ai nhận miên e manga sầm nạp dù bà chôn bà dường e nhạc này bênh vậy Se xun kì Rư kà át hàn bà giang tiết kư si xun kì Sầm nai tờ lờ vây mối đại chiên cho đó dù ở vậy mẹ vây môi để chiên đò vây pin pin cái móng pin cái lọ cái hai ta xe sơn kỹ được cả xì sơn kỹ nông vây môi này cứ dừng chập khăng chập chật láo được cả chập to mọt trùng làm ba mã ấy chị đam vây môi này cứ bị nhà cái thoát trong cái này ai ta dừng pin vây hời chân mình tha quạt chỉ xây chỉ prote cứ nâng trong cái nó vây môi này nè xe sơn kỹ được cả xì sơn kỹ xe tem dừng ai bập lại thả make sợ la xe tem mệt và kêu sờ ngắt để mình bỏ bỏ khơi cái người gần rồi tức khơi mệt bỏ kêu tại nó hạn xe tem các bạn đi sắm nắp cái an bài kunjomi ao mình bị aoi bỏ kêu cứ chỉ con niệm ý ao singo phương trả cho bỏ bảy tông cặp bạn men cầm tay không bị sang chỉ pon dương mình men hai thằng mì đồ đi singo tê không bị sang chỉ pon cứ hai thằng ao singo pi mũi tức cứ ao zeroi ao bốc chỉ mũi là so zeroi so Q hay chỉ mùi nặng sọ. Ấy là bốc chốt nha, tức dương bọc ra hạt slick slap. Nơi bây dương ọt xuống luôn. Nơi bây dương khơi nhỏ vây để cuối đồn thốt khăn. Mục dương làng slớ, làng slick. Khi hạ thà ao dì độ. Ao dô đã, có đôi chìa mà nhìn bị xe tên đấy. Xe tên đấy. Ao dì, ao dô đã. Ao dô đã ná. Ao dô đã mê đài Q sổ ngạt mê đài bỏ Q. Khi hạ thà ao dô đã. Ao bạ. Ao bốc chỉ mùi nặng hạ, hạ để dương bỏ hạt slick á. Chân ao bạ dương bỏ ra hạt slick bạch tòn, slick bỏ kiểu. Nha. Trong chấm này ní, khi nhóm lợi bệnh nhóm thử cả sản lao chiêu tẹt tôn chấm mùi nặng sò khăn dì ao ní. Các bạn khơi nơi play chơ mùi. Đại nơi bật tê chấp bón, phai dì chung dì bón có ăn ngàm play chơ mùi nặng tê. Các bần tay, nơi khám ai dương cứ nìa rì rì có bình dương chấm mùi nặng play chơ mùi nặng. Đại play chơ mùi nặng cứ xoài xay. Trong phía xa chấp bón ta xoài xay kênh dì tham mê khám. Lấy nhóm xong mở hành tọc nhé. Đầu bìm anh tìm mùi được bỏ xoài chế nâng cư dương bảo bị ảo nâng tàm đồng. Ảo măng gỗ. Ảo măng gỗ dương bỏ bài tàm bí cư xoài bò kiểu. Xoài bò kiểu. Cảm thấy tâm bất bí xâm nào từ là xoài bò bảy tòn nữa. Xoài chế. Đầu bìm anh mùi tiết. Mình đã khác quản hào thà green măng gỗ. Green cư mò bị ổng lễ. Green bò bảy tòn. Măng gỗ xoài dân green măng gỗ. Dương bỏ bài thà xoài bò bảy tòn. Xoài chế nâng Ada mim berbib an mutiat kita kira kata mijuku na green mango mijuku buat ha diamond tuan tom jeng yang bapak lehak say mana jeng kau ha ke swai po baytong diamond say jeng epi tengok nang serta bangha yang pi swai say tengok ni tahun ni ay prapi muna nang ni sulungkan yang yai yo te prap jepon udah ke prapra cuma nang kata tengnya ban le tam sa teng swai isinah yang ay prapi muna ban Tuy được vấn trong trọng này nhưng mà chỉ liên bệnh pháp này tỏa này bóng thà Bịa tôi chỉ muốn nâng xoay xây ní cứ xoay tôm ta chỉ bị xa chỉ bóng kết thà mệnh Cứ kê hạ thà khăng dư cử măng gồ Khăng dư cử măng, khăng dư cử bỏ bài thà đại tôm Đại tôm Chân khăng dư cử bốc chung mùi măng gồ vì ta chỉ xoay tôm
โอเคអញ្ចឹងចំពោះ kanji 2តួថ្ងៃនេះអ្នកនរនេះយ៉ាងមិនអាចចាប់តាន់មួយនឹងការប្រើប្រាស់នៅ kanji 2តួនេះដែរឬទេជាពិសេសគឺរបៀបសរសេររបស់គាត់សម្រាប់អ្នកដែលគាត់ធ្វើការជុំជប៉ុនឬក៏ចង់រៀនសរសេរបានច្រើនអ្នកនរនេះអាចមើលតាមគំរូដែលបង្ហាញនៅលើអេកង់អមាញ់មិញហើយសម្រាប់អ្នកដែលត្រៀមប្រឡងឬក៏អ្នកដែលគាត់រៀននៅសាកលវិទ្យាល័យឬក៏រៀនត្រៀមជំនាញឯកទេសណាមួយដែលគាត់ពិបាកក្នុងការចងចាំ kanji អ្នកនរនេះធ្វើការមើលអក្សរបានច្រើនពីព្រោះនៅពេលប្រឡងកម្រនឹងគេឲ្យយើងសរសេរអក្សរ kanji ណាជាទូទៅគេយើងអានតែប៉ុណ្ណោះដូច្នេះហើយអ្នកនរនេះអាចសរសេរចូលក្នុងសភៅឬក៏សរសេរចូលក្នុងក្រះណាមួយដើម្បីយកតាមខ្លួនយកទៅទន្ទេញយកទៅមើលនិងប្រើប្រាស់ពាក្យទាំងអស់ហ្នឹងโอเคអញ្ចឹងខ្ញុំអរគុណច្រើនចំពោះការតាមដានរបស់អ្នកទាំងអស់គ្នាហើយសង្ឃឹមថាពាក្យដែលខ្ញុំបានឡើងលើវីដេអូមួយនេះក៏ដូចជាការពន្យល់របស់ខ្ញុំអាចនឹងជាជំនួយក្នុងការរៀនភាសាជប៉ុនរបស់អ្នកទាំងអស់គ្នាទោះបីមិនច្រើនណាក៏ដោយក៏ជាជំនួយមួយអាចឲ្យអ្នកទាំងអស់គ្នារឹតតែចូលចិត្តនិងយល់ថាភាសាជប៉ុនគឺជាភាសាមួយដែលគួរចាប់អារម្មណ៍ខ្ញុំមកឆៃសូមអរគុណច្រើនចំពោះការតាមដានរបស់អ្នកទាំងអស់គ្នាហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅមេរៀនក្រោយៗទៀតបាយបាយ